ថ្ងៃដំ5កានវិសាខបុណ្ណមីថ្ងៃមានសេងរៃប្រសាបវដែលពោធិសែនបរិសុទ្ធល្អប្រសូនចាកគួរនៃព្រះមាតានៅក្នុងចន្លោះនគរទាំងពីរសូនលំពីងនេះដែលដាស់ដោយផ្កាដែលគូរីងរាយនៃមនុស្សទេពតាមានចិនជ្រះថ្លាត្រេកអរកន្លងនៅក្នុងកាណូព្រះនាងស្រង់ស្រាយព្រះតីសំបាយត្រង់5នាងផងចងចាក់ក្រែស្នែងមាថ្មីតែម្ដងដើរតាមកន្លងដ៏ស្រង់ថ្លៃថ្លាស្ដែងយាងទៅដល់ទៀមគលសាលប្រឹងប្រដាំដោយស្លឹងមានផ្លែមានផ្កា